សូមគោរពជំរាបសួរលោកលោកស្រីទូរទស្សនិកជនដែលកំពុងទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីនេះគឺជាកម្មវិធីផ្សាយផ្ទាល់យល់ដឹងអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកកម្មវិធីនេះផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជារៀងរាល់ថ្ងៃព្រហស្បតិ៍ហើយក៏មានការផ្សាយបន្តផ្ទាល់ដោយវិទ្យុជាតិកម្ពុជា AM 918 kHz វិទ្យុវត្តភ្នំ FM 105.75 MHz វិទ្យុអប្សរា FM 97 MHz វិទ្យុ FM ជាតិ96 MHz ផងដែរកម្មវិធីនេះគឺតែងតែលើកយកប្រធានបទសំខាន់ៗតាក់ទងទៅនឹងការគោរពច្បាប់ចរាចរណ៍យកមកជម្រាបជូនទូរទស្សនិកជនក៏ដូចជាប្រិមិត្តដែលកំពុងតាមដានស្ដាប់ថ្ងៃនេះទៀតសោតកម្មវិធីយើងបានលើកយកប្រធានបទអំពីការបត់ឆ្វេងឬបត់ស្ដាំយកមកពិភាក្សាប្រសិនបើប្រិមិត្តទូរទស្សនិកជនក៏ដូចជាប្រិមិត្តអ្នកស្ដាប់ចង់ចូលរួមជាមួយនឹងកម្មវិធីរបស់យើងមានជាចម្ងល់ឬក៏សំណួរផ្សេងផ្សេងតាក់ទងទៅនឹងប្រធានបទឬក៏ចាសំណួររាល់ចម្ងល់តាក់ទងទៅនឹងច្បាប់ចរាចរណ៍ផ្លូវគោកនៃព្រះរាជាណាចក្រកម្ពុជាអាចចូលរួមជាមួយនឹងកម្មវិធីរបស់យើងបានតាមរយៈលេខទូរស័ព្ទ012-39-1964 097-98-938ក្រុមការងាររបស់យើងរងចាំទទួលស្វាគមន៍និងទូរស័ព្ទត្រឡប់ទៅកាន់លោកអ្នកវិញទូរទស្សនិកជនជាទីមេត្រីសម្រាប់ប្រធានបទការបត់ឆ្វេងឬបត់ស្ដាំនៅក្នុងថ្ងៃនេះយើងមានវាគ្មិនចំនួន2រូបនឹងអញ្ជើញចូលរួមចាបកស្រាយជូនក៏ដូចជាចាឆ្លើយទៅនឹងសំណួរផ្សេងផ្សេងដែលប្រិមត្តទូរទស្សនិកជនក៏ដូចជាប្រិមត្តអ្នកស្ដាប់មានចម្ងល់អំពីការបត់ឆ្វេងបត់ស្ដាំថាតើធ្វើម៉េចត្រឹមត្រូវតាមច្បាប់ហើយមានការផាកពិន័យប្រមាណដែរបើសិនជាមិនមានការត្រឹមត្រូវហើយក៏ដូចជាចម្ងល់ផ្សេងផ្សេងតាក់ទងទៅនឹងចាច្បាប់ចរាចរណ៍ផ្លូវគោកវាគ្មិនទាំងពីររូបរបស់យើងថ្ងៃនេះគឺទី1លោកព្រាបច័ន្ទវិបុលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានដឹកជញ្ជូនក្រសួងសាធារណការនិងដឹកជញ្ជូនចាជម្រាបសួរលោកចាចាវាគ្មិនទី2របស់កម្មវិធីយើងគឺលោកវរៈស្នេហ៍ឯកសុយវុធីលោកជាអនុប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសម្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិជម្រាបសួរលោកចាចាសសូមអរគុណចំពោះការអញ្ជើញចូលរួមរបស់លោកទាំងពីរនៃជាមួយកម្មវិធីរបស់យើងដើម្បីផ្ដល់នៅចំណេះដឹងក៏ដូចជាចាបកស្រាយនៅចម្ងល់ផ្សេងផ្សេងតកតងទៅនឹងការគ្រប់ច្បាប់ចរាចរណ៍នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងប៉ុន្តែមុននឹងចូលដល់ការពិភាក្សាអំពីប្រធានបទរបស់យើងថ្ងៃនេះសូមអញ្ជើញទូរទស្សនិកជនក៏ដូចជាប្រិយមិត្តអ្នកស្ដាប់ទទួលជ្រាបនៅរបាយការណ៍ចរាចរណ៍ដែលលោកវរៈស្នេហ៍ឯកសុយវុធីលោកនឹងជម្រាបជូនចាសសូមជើញលោកចាសចាសចាសបាទជាបឋមសូមគោរពដល់ឯកឧត្តមសម្ដេចទ្រង់ឯកឧត្តមអស់លោកជំទាវអុកញ៉ាសាធារណជនប្រជាពលរដ្ឋទាំងអស់ឲ្យបានជ្រាបថារបាយការណ៍នៅថ្ងៃទី28គ្រោះថ្នាក់ចរាចរណ៍នៅថ្ងៃនេះគឺបើប្រៀបធៀបនឹងថ្ងៃម្សិលមិញនេះគឺថាស្លាប់ចំនួន7នាក់កើន6នាក់របួសធ្ងន់13នាក់ស្មើបានន័យថាម្សិលមិញហ្នឹង6ក្នុងម្សិលថ្ងៃក៏6ដែរស្មើចាចារបួសធ្ងន់13នាក់ក៏ស្មើដែរបាទហើយរបួសស្រាល8នាក់កើន2នាក់បាទចានឹងមូលហេតុគ្រោះថ្នាក់គឺដោយសារល្បឿន3លើកស្លាប់2នាក់ហ្នឹងបាទហើយស្រប្រជែង2លើកស្លាប់3នាក់ស្រវឹង2លើកបាទមិនគ្រប់សិត2លើកស្លាប់1នាក់
បាត់គ្រោះថ្នាក់មួយលើកកតាយានយន្តមួយលើកស្លាប់ម្នាក់អំពីរបាយការណ៍ខែចាប់គិតចាប់ពីថ្ងៃទី1ដល់ថ្ងៃទី28បាទមានគ្រោះថ្នាក់ចំនួន334លើកបាទកើន14លើកស្មើនឹង 4% ស្លាប់128នាក់ថយ21នាក់ស្មើនឹង 14% របួសសរុប601នាក់កើន26នាក់ស្មើនឹង 5% របួសធ្ងន់347នាក់កើន18នាក់ស្មើនឹង 5% របួសស្រាល254នាក់កើន8នាក់ស្មើនឹង 3% មូលហេតុនៃការគ្រោះថ្នាក់គឺដោយសារល្បឿនបាទដោយល្បឿនហ្នឹងគឺមាន104លើកថយ9លើកស្មើនឹង 8% ស្រវឹង35លើកកើន11លើកស្មើនឹង 46% ប្រជែង48លើកកើន11លើកស្មើនឹង 30% មិនប្រកាន់ស្ដាំ47លើកកើន1លើកស្មើនឹង 2% មិនគោរពសិទ្ធិ53លើកកើន10លើកស្មើនឹង 23% បាត់គ្រោះថ្នាក់29លើកថយ16លើកស្មើនឹង 36% កតាយានយន្ត12លើក5លើកគឺស្មើនឹងកើន5លើកស្មើនឹង 71% កតាផ្លូវ2លើកថយ2លើកស្មើនឹង 50% កតាងងុយដេក4លើកកើន3លើកស្មើនឹង 300% អំពីការគ្រោះថ្នាក់តាមបណ្ដាខេត្តមួយចំនួនដែលជាគ្រោះថ្នាក់សំខាន់ៗមានរាជធានីភ្នំពេញ42លើកស្លាប់20នាក់របួស62នាក់ខេត្តកោះចេះ10លើកស្លាប់9នាក់របួស3នាក់ព្រៃវែង13លើកស្លាប់9នាក់របួស6នាក់កំពត29លើកស្លាប់8នាក់របួស50នាក់កំពង់ចាម21នាក់លើកស្លាប់8នាក់របួស40នាក់ពោធិ៍សាត់16លើកស្លាប់7នាក់របួស30នាក់កណ្ដាល27លើកស្លាប់7នាក់របួស49នាក់បន្ទាយមានជ័យ12លើកស្លាប់5នាក់របួស24នាក់បាទរបាយការណ៍របស់អគ្គស្នងការដ្ឋាននៃនាយកដ្ឋាននគរបាលចរាចរណ៍និងដំណប់សាធារណៈសូមបញ្ចប់ចាចាអរគុណណាស់ទូរទស្សនិកជនទើបបានជ្រាបនៅរបាយការណ៍ចរាចរណ៍ដែលលោកវរៈស្នេហ៍អាចសុវុធីលោកបានជម្រាបជូនចាអំពីរបាយការណ៍ទាំងការប្រៀបធៀបថ្ងៃម្សិលមិញនិងម្សិលមិញថ្ងៃក៏ដូចជារយៈពេល28ថ្ងៃនៃខែធ្នូឃើញថាមានការថយចុះតិចតួចក្តីប៉ុន្តែគ្រោះថ្នាក់ចរាចរណ៍នៅតែជាឃាតករលាក់មុខសម្រាប់មនុស្សជារៀងរាល់ថ្ងៃដូច្នេះសូមបងប្អូនប្រជាពលរដ្ឋយើងមានការប្រុងប្រយ័ត្នហើយនឹងប្រកាន់ខ្ជាប់នៅឧត្តមគតិគ្រប់ច្បាប់ចាជាធំចាកុំឲ្យមានការគិតតែខ្លាចតែប៉ូលីសខ្លាចតែប៉ូលីសហើយមិនខ្លាចច្បាប់ចាការគ្រប់ច្បាប់នាំឲ្យយើងចាមានសុខសុវត្ថិភាពនៅក្នុងការរស់នៅក៏ដូចជាក្នុងការធ្វើដំណើរផងដែរ
ទរទាំងសេចក្តីជំនឿជាទីមេត្រីចូលដល់ការពិភាក្សាប្រធានបទរបស់យើងអំពីការបត់ឆ្វេងឬបត់ស្ដាំថាតើត្រូវប្រកាន់យកការបត់ឆ្វេងបែបណាបត់ស្ដាំបែបណាដើម្បីឲ្យត្រឹមត្រូវទៅតាមច្បាប់ចរាចរណ៍លោកព្រៀបច័ន្ទវិបុលអគ្គនាយករងនៃអគ្គនាយកដ្ឋានដឹកជញ្ជូននៃក្រសួងសាធារណការនិងដឹកជញ្ជូនលោកនឹងជម្រាបជូនចា៎សូមជើញលោកចា៎បាទសូមអរគុណជាបឋមសូមគោរពសម្ដេចអាដាមលោកជំទាវលោកស្រីបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងទស្សនាទស្សនកិច្ចកម្ពុជាក៏ដូចជាស្ដាប់វិទ្យុជាតិកម្ពុជាទីគោរពថ្ងៃនេះប្រធានបទរបស់យើងគឺលើកអំពីការបត់ឆ្វេងបត់ស្ដាំអញ្ចឹងធ្វើម៉េចដើម្បីឲ្យបានការបត់ឆ្វេងបត់ស្ដាំឲ្យបានត្រឹមត្រូវអញ្ចឹងយើងត្រូវអនុវត្តដោយខាងក្រោមនេះគឺថានៅក្នុងមាត្រា25នៃច្បាប់ចរាចរណ៍ផ្លូវគោកនឹងបានចែងអំពីរបៀបបត់ឆ្វេងបត់ស្ដាំហើយការបត់ឆ្វេងនេះត្រូវធ្វើយ៉ាងម៉េចអញ្ចឹងទី1ខ្ញុំនិយាយអំពីការបត់ឆ្វេងការបត់ឆ្វេងគឺថាមុននឹងបត់ឆ្វេងត្រូវកលេចមើលក្រោយតាមកញ្ចក់មើលក្រោយពិសេសតាមកញ្ចក់ខាងឆ្វេងចា៎ដើម្បីឲ្យដឹងទីតាំងនឹងចលនាចរាចរណ៍យាននៅពីក្រោយណាយើងមើលខាងក្រោយសិនហើយទី2យើងត្រូវធ្វើសញ្ញាបដូរទិសណាឲ្យបានចម្ងាយគ្រប់គ្រាន់នៅកន្លែងដែលត្រូវបត់ហ្នឹងគឺថា5វិនាទីឬយ៉ាងតិច20ម៉ែត្រណាពីកន្លែងដែលត្រូវបត់នឹងត្រូវបន្ថយល្បឿនបើហើយបើគ្មានឧបសគ្គអ្វីទេត្រូវបើកអែបគំនូសបង្ហូតកដាលរហូតទៅដល់ពាក់កដាលទ្រូងផ្លូវហ្នឹងអញ្ចឹងយើងនៅពេលនោះរៀបបត់ហ្នឹងគឺថាយើងកលេចមើលឆ្វេងស្ដាំម្ដងទៀតហើយយើងបត់តែម្ដងណាចាអញ្ចឹងបើហើយសំខាន់ជាងគេគឺយើងមើលកញ្ចក់នឹងឲ្យសញ្ញាឲ្យគ្រប់គ្រាន់ណាហើយក្នុងការបត់ឆ្វេងនៅក្នុងផ្លូវទូចដែលគ្មានកំនុះសញ្ញាចរាចរណ៍មានអីគឺថានឹងច្បាប់យើងបានចែងការបត់ឆ្វេងនឹងគឺថាសៀស្ដាំបើនៅសៀស្ដាំបើន័យថាយើងបត់វៀងនេះពីក្រោយគ្នាទៅវិញទៅមកបើន័យថាធ្វើម៉េចឲ្យខាងក្រោយការសៀស្ដាំស្ដាំចំណុចកណ្ដាលហ្នឹងបាទយើងមិនអាចបត់ឆ្វេងនេះអញ្ចឹងរថយន្តទាំងពីរនេះគឺថាបត់ឆ្វេងដូចគ្នាអញ្ចឹងត្រូវបត់ពីក្រោយគ្នាទៅវិញទៅមកហើយម៉ូតូក៏អញ្ចឹងដែរម៉ូតូនិងឡានម៉ូតូនិងម៉ូតូគឺយើងអាចបត់ពីក្រោយគ្នាទៅវិញទៅមកណាហើយចំពោះរថយន្តធំយើងរថយន្តធំផ្លូវទូអញ្ចឹងយើងមិនអាចបត់ពីក្រោយគ្នាបានទេវាបត់ទៅទៅអញ្ចឹងក្នុងករណីបត់មិនបានហ្នឹងគេឲ្យបត់ពីមុខគ្នាដោយប្រុងប្រយ័ត្នតិចបាទណាគឺមិនឲ្យបត់ពីក្រោយនេះបត់ទៅបាទចាបាទអញ្ចឹងគេអនុញ្ញាតឲ្យបត់ពីមុខគ្នាឲ្យប្រុងប្រយ័ត្នរៀងខ្លួនហើយចំណុចមួយទៀតបើមានគំនូសអីសម្រាប់លើផ្លូវហ្នឹងគឺថាការបត់ឆ្វេងរបស់យើងត្រូវរងចាំឲ្យគេទៅសិនគឺថាឡានក្រហមគេទៅត្រង់ទៅត្រង់យើងចាំនៅកន្លែងពាក់កណ្ដាលណាយើងសៀមកដល់ពាក់កណ្ដាលទ្រូងផ្លូវគឺថាយើងចាំនឹងឲ្យគេទៅផុតសិនហើយបានយើងបត់តាមក្រោយចា៎បាទហើយចំពោះផ្លូវដែលមានកន្លង2ណាកន្លង2ទៅមកហ្នឹងគឺការបត់ឆ្វេងយើងគឺមិនអាចសៀស្ដាំដូចមិនទេគឺថាគឺយើងបត់ទៅតាមកន្លងទល់មុខគ្នាបាទបើសិនជាផ្លូវតូចអត់មានកន្លងផ្លូវជា2អីទេអាហ្នឹងយើងបត់ពីក្រោយគ្នាបាទចា៎ដល់ចាប់ពី2កន្លងឡើងទៅគឺយើងបត់ទល់មុខគ្នាវិញកបត់ឆ្វេងបាទអូចាចាអញ្ចឹងនៅភ្នំពេញមានច្រើននៅកន្លងជួនកាលមាន3កន្លងឬក៏2កន្លងយ៉ាងតិចអញ្ចឹងការបត់ឆ្វេងគឺយើងបត់
ទល់ទល់មុខគ្នាមានវិក្រោយគ្នានៅលើផ្លូវតូចតូចដែលអត់មានកំនោះ2គីឡូឯហ្នឹងទោះបីមានកំនោះដែរមានតែម្លងបាទនេះផ្លូវតូចហើយអញ្ចឹងយើងបត់ពីក្រោយគ្នាទៅវិញទៅមកបាទអញ្ចឹងឲ្យដឹងរបៀបបត់ការបត់ហ្នឹងគឺថាយើងបត់ទៅតាមនេះចា៎ហើយចំពោះការបត់ឆ្វេងហ្នឹងយើងមើលគឺមិនអោយប្រើផ្លូវខាងនេះទេដូចនិយាយមិញអត់អោយសៀខាងអោយសៀខាងនេះទេអោយវៀងចំណុចកដាលនៃគេហៅថាចំណុចនៃផ្លូវខ្វែងបាទអញ្ចឹងបើយើងវាតាមនេះចូលចំណាយផ្លូវគេហើយយើងមើលម៉ូតូថាភាគច្រើនម៉ូតូយើងបើអញ្ចឹងសពថ្ងៃយើងក៏លេចមើលឃើញគឺអោយតាបានមកសៀខាងឆ្វេងចូលចំណាយនោះមានការបុកអីគឺតែបុកនៅចំចំណាយផ្លូវគេហ្នឹងចា៎អញ្ចឹងយើងម៉ូតូនឹងកាលណាមានការវាស់វែងអាចខុសច្បាប់ដែលយើងឲ្យបတ်វៀងណាហើយឡានក៏អញ្ចឹងដែរឡានខ្លះនឹងបတ်មកអត់វៀងចំណុចនេះទេចំណុចកដាលទេបတ်មកសៀខាងឆ្វេងយកប្រហែលហ្នឹងគេហៅថាបែបសៀឆ្វេងចា៎នៅប្រទេសមួយចំនួនគេបើករបៀបហ្នឹងប៉ុន្តែនៅស្រុកយើងយើងប្រកាន់គេហៅសៀស្ដាំសៀស្ដាំអញ្ចឹងបានថាចំណឡែងដែលតូចតូចអញ្ចឹងផ្លូវតូចតូចអញ្ចឹងគេទៅយើងទៅបတ်ត្រឡប់ពីក្រោយទៅវិញទៅមកចា៎ហើយចំពោះភ្លើង stop ក៏អញ្ចឹងដែរភ្លើងនៅកន្លែងភ្លើងខ្វែងដែលមានភ្លើង stop ក៏យើងបត់វាអញ្ចឹងដែរគឺកន្លែងដែលអត់មានកន្លងភ្លើងពីរឡើងទៅគឺយើងបត់ពីក្រោយគ្នាបាទគឺជាពិសេសនៅភ្នំពេញយើងកន្លែងភ្លើង stop ដែលគ្មានកន្លងពីរឬមានគូគេហៅថាកំនុះមហូតកដាលពណ៌លឿងដែរប៉ុន្តែមានមួយវាតូចភ្លើងតូចវាមិនអាចធ្វើពីរបានដូច្នេះការបត់ឆ្វេងហ្នឹងគឺថាបត់វៀងចំណុចកដាលបាទចា៎ហើយចំពោះកន្លងផ្លូវ3ដូចខ្ញុំបាននិយាយទោះបីមានភ្លើងអត់ភ្លើងដល់តែកន្លងផ្លូវ3ចាប់ពី2ឡើងទៅហ្នឹងគឺការបត់គឺសៀមកខាងឆ្វេងវិញណាគឺបត់មកទល់មុខគ្នាអាចបត់ប្រជះគ្នាពីក្រោយគ្នាបានទេចា៎អញ្ចឹងការបត់យើងគឺថាបត់ទល់មុខគ្នាហើយចំពោះការបត់ស្ដាំការបត់ស្ដាំគឺយើងបើកមកសៀខាងស្ដាំអញ្ចឹងហើយយើងក៏លើកមើលកញ្ចក់ខាងស្ដាំដូចគ្នាហើយគឺយើងធ្វើសញ្ញាបដូរទិសណាឲ្យបានយ៉ាងតិច5វិនាទីឬចម្ងាយ20ម៉ែត្រយ៉ាងតិចក្នុងការបត់ស្ដាំហ្នឹងហើយយើងត្រូវឲ្យសញ្ញានឹងគ្រប់គ្រាន់បាទហើយពេលនេះហើយយើងអាចធ្វើការបត់ស្ដាំដោយសៀអែបខាងស្ដាំបាទមិនមែនបត់ពីកដាលទៅគឺយើងសៀអែបខាងស្ដាំបត់តែម្ដងណាយើងមើលរូបភាពនេះគឺរូបភាពការបត់ស្ដាំនេះគឺថានៅពេលរៀបនឹងបត់ស្ដាំត្រូវមើលខាងស្ដាំហើយត្រូវមើលខាងក្រោយតាមកញ្ចក់ខាងស្ដាំទៀតជាពិសេសត្រូវជឿជាក់ថាគ្មានឧបសគ្គនៅខាងស្ដាំផ្នែកខាងក្រោយលើយើងឡើយណាអញ្ចឹងនៅត្រង់ផ្លូវខ្វែងណាដែលគ្មានសញ្ញាឬក៏ភ្លើងសញ្ញាចរាចរណ៍អញ្ចឹងយើងធ្វើការបត់ស្ដាំនឹងគឺថាសៀមកខាងស្ដាំណាជារូបភាពនៅខាងមុខមួយទៀតគឺថាសៀមកខាងស្ដាំហើយការបត់ស្ដាំមួយទៀតនៅកន្លែងផ្លូវចរាមានភ្លើងចរាចរណាក៏យើងធ្វើដូចគ្នាអញ្ចឹងណាការបត់ស្ដាំឲ្យសៀមកខាងស្ដាំដូចគ្នាហើយការពិបាកជាងគេក្នុងការបត់ការបត់ហ្នឹងគឺថាការបត់ឆ្វេងមានការពិបាកឲ្យមានគ្រោះថ្នាក់ច្រើនការបត់ស្ដាំហ្នឹងមិនសូវមានគ្រោះថ្នាក់ប៉ុន្មានទេចា៎វាភាគច្រើនដោយសារយើងមើលគេថា blind spot មើលយើងអត់បានកលេចមើលខាងស្ដាំហ្នឹងវាអាចធ្វើឲ្យមានគ្រោះថ្នាក់ប៉ុន្តែវាអាចដូចជាការពិបាកជាងខាបត់ឆ្វេងមានការពិបាកជាងចាដោយសារតែយើងប្រទេសយើងប្រកាន់ស្ដាំអញ្ចឹងការបត់ឆ្វេងបត់ស្ដាំយើងត្រូវដឹងពី
អំគេថាដែនងងឹតរបស់វាប្លាយ spot អញ្ចឹងបើថាអ្នកបើកបោឡានទូចទូចយើងឃើញរូបភាពនេះគឺថាមានកណបត់ស្ដាំបត់ឆ្វេងយើងមិនអាចមើលគេថាអ្នកដែលនៅចិត្តយើងមិនមាន blind spot ហើយពីក្រោយយើងមើលម៉ូតូអីហ្នឹងគេវាបាំងមិនអត់ឃើញតែម្ដងចា៎បាទហើយឡានក៏អញ្ចឹងដែរគឺថាមិនអាចមើលតាមកញ្ចក់មើលក្រោយបាននេះទេអញ្ចឹងមុននឹងបត់ឆ្វេងយើងត្រូវមើលកញ្ចក់ខាងឆ្វេងហើយត្រូវងាកទៀតបាទងាកក្បាលយើងមើលទៀតចា៎បាទមិនវាផុតឆ្លត់ផុតដែនកំណត់របស់វាហ្នឹងបើយើងអត់បានងាកទេវាមកនៅក្បែរយើងនឹងមើលអត់ឃើញមើលតាមកញ្ចក់គឺបាំងយើងមើល blind spot ហ្នឹងគេ blind spot ណាបត់ស្ដាំក៏អញ្ចឹងបត់ឆ្វេងក៏អញ្ចឹងហើយបត់ស្ដាំជួនកាលម៉ូតូកង់នៅខាងស្ដាំយើងចេះបត់ងាកមកខាងស្ដាំទៅមើលតាមកញ្ចក់អត់ឃើញអញ្ចឹងគេឲ្យយើងបែរងាកមកទៀតបើក្បែរបើក្បែរក្បាលយើងហ្នឹងងាកមកខាងស្ដាំទៀតបានមើលទៅឃើញគ្រប់គ្រាន់ណាចឹងប្រយ័ត្នណាស់ក៏ថាក្នុងការបត់ឆ្វេងស្ដាំត្រូវតែងាកថែមទៀតបានវាអត់មានគ្រោះថ្នាក់ចា៎ហើយបើសិនតែឡានធំធំអា blind spot វាគឺថាឡានមួយទាំងមូលនោះគឺថាមិនអត់ឃើញទេឡានទូចទូចមែនចា៎អញ្ចឹងវាទៀមទាឲ្យអ្នកជំនួយនោះជាពិសេសការបត់ស្ដាំនឹងហ្មងបើសិនជាអត់មានអ្នកជំនួយនៅក្បែរសម្រាប់មើលអា blind spot នោះទេអញ្ចឹងវាអាចគ្រោះថ្នាក់ខ្លាំងគ្រាន់តែឡានមួយក៏មិនអត់ឃើញដែរបាទយើងឃើញអា blind spot របស់ឡានធំគឺនៅពីក្រោយក៏មើលអត់ឃើញនៅចំហៀងនេះក៏មើលអត់ឃើញណាអញ្ចឹងការបត់ហ្នឹងគឺថាអាចមានគ្រោះថ្នាក់ប្រឈមនឹងគ្រោះថ្នាក់ខ្លាំងហើយអញ្ចឹងហិចទៀមទាឲ្យអ្នកមានជំនួយអ្នកឡានធំមានជំនួយនៅខាងស្ដាំហ្នឹងសម្រាប់អើតមើលផងតែមើលមិនឃើញទេអាហ្នឹងអាចគ្រោះថ្នាក់គឺថាកិនម៉ូតូកង់អីនៅខាងស្ដាំហ្នឹងណាអាចមានគ្រោះថ្នាក់ខ្លាំងណាអញ្ចឹងឡានធំគឺថា blind spot វាធំអាចមើលមិនឃើញដល់ឡានមួយចា៎បាទបាទអីសូមជូនដែរប៉ុណ្ណេះសូមអរគុណចាអរគុណសម្រាប់ការជម្រាបជូនរបស់លោកអគ្គនាយករងនៃអគ្គនាយកដ្ឋានដឹកជញ្ជូនហើយសង្ឃឹមថាប្រិមត្តទូរទស្សនិកជនដែលកំពុងទស្សនាចាការផ្សាយផ្ទាល់របស់កម្មវិធីយើងក៏ដូចជាប្រិមត្តអ្នកស្ដាប់ដែលកំពុងស្ដាប់បើទោះបីថាមិនបានឃើញរូបភាពក៏តាមរយៈការពន្យល់របស់លោកអគ្គនាយករងនឹងបានយល់ជ្រាបខ្លះអំពីថាតើការបត់ឆ្វេងឬបត់ស្ដាំយ៉ាងណាដែលត្រឹមត្រូវទៅតាមច្បាប់ចរាចរណ៍របស់យើងក៏ដូចជាបញ្ជាបាននៅគ្រោះថ្នាក់នានាកើតឡើងជាយថាហេតុទូរទស្សនិកជនជាទីមេត្រីសម្រាប់វគ្គទី1នៃកម្មវិធីផ្សាយផ្ទាល់យល់ដឹងអំពីសុវត្ថិភាពចរាចរណ៍របស់យើងបានមកដល់ទីបញ្ចប់យើងខ្ញុំសូមពេលវេលាសម្រាប់បន្តិចសិនហើយនឹងវិលមកជួបលោកអ្នកនៅក្នុងវគ្គទី2និងទី3ជាបន្តទៀតដែលវគ្គទី2និងវគ្គទី3គឺជាវគ្គទុកឱកាសជូនដល់ទូរទស្សនិកជននិងប្រិយមិត្តអ្នកស្ដាប់ចូលរួមជាមួយនឹងកម្មវិធីរបស់យើងតាមរយៈលេខទូរស័ព្ទ2ខ្សែគឺមាន012 39 19 64 097 98 99 938ក្រុមការងាររបស់យើងរងចាំទទួលស្វាគមន៍រាល់ចម្ងល់នានាចាស់របស់ទូរទស្សនិកជននិងប្រិយមិត្តអ្នកស្ដាប់ក៏ដូចជាចាស់ចម្ងល់តាក់ទងទៅនឹងប្រធានបទរបស់យើងសូមពេលវេលាសម្រាប់បន្តិចសិនអាស៊ានកំពុងលេចធ្លោដោយមានសកម្មភាពពាណិជ្ជកម្មជាច្រើនហើយពុននាំចេញនាំចូលក៏ត្រូវលុបចោលដែរយើងនាំចេញផលិតផលយើងទៅប្រទេសម៉ាឡេស៊ីវៀតណាមនិងប្រទេសផ្សេងៗទៀត
ចលនាពាណិជ្ជកម្មមានស្ថានភាពល្អដែលមានការបន្ធូរបន្ថយទឹកការក្នុងការចិញ្ចូវការពីមុនវាពិតជាលំបាកសម្រាប់មនុស្សដែលបានមកលេងប៉ុន្តែពេលនេះពួកគេគ្រាន់តែការលិខិតឆ្លងដែនប៉ុណ្ណោះវាគឺជារឿងដ៏ល្អមួយដោយមានការប្រកួតប្រជែងសេដ្ឋកិច្ចក្នុងតំបន់អាស៊ានកំពុងជួយពង្រីកវិស័យពាណិជ្ជកម្មអតិថិជនភាគច្រើនរបស់យើងគឺមកពីម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីវៀតណាមនិងហ្វីលីពីនវាជាសេដ្ឋកិច្ចដ៏រឹងមាំសម្រាប់យើងទាំងអស់គ្នាពេលដែលយើងបង្កើនការនាំចេញមានន័យថាយើងបង្កើនស្តង់ដារនៃជីវភាពរស់នៅរបស់កសិករនិងកម្មករឱ្យបានល្អផងដែរទូរទស្សនិកជនជាទីគោរពសូមស្វាគមន៍លោកអ្នកជាថ្មីមកកាន់កម្មវិធីផ្សាយផ្ទាល់យល់ដឹងអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកដែលកំពុងតែផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាហើយក៏មានការផ្សាយបន្តផ្ទាល់តាមរយៈវិទ្យុជាតិកម្ពុជា AM 918 kHz វិទ្យុវត្តភ្នំ FM 105.75 MHz វិទ្យុអប្សរា FM 97 MHz ក៏ដូចជាវិទ្យុ FM ជាតិ96 MHz ផងដែរបើសិនជាប្រិមត្តទូរទស្សនិកជនក៏ដូចជាប្រិមត្តអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់កម្មវិធីផ្សាយផ្ទាល់យល់ដឹងអំពីសវត្ថភាពចរាចរណ៍ផ្លូវគោករបស់យើងចាំមានចម្ងល់តាក់ទងទៅនឹងប្រធានបទអំពីការបត់ឆ្វេងឬក៏បត់ស្ដាំក៏ដូចជាចម្ងល់ផ្សេងៗតាក់ទងទៅនឹងចាច្បាប់ចរាចរណ៍ផ្លូវគោករបស់យើងឬក៏មតិយោបល់នៅក្នុងការចូលរួមរិះគន់កែលម្អសង្គមរបស់យើងឲ្យមានការចូលរួមគ្រប់ច្បាប់ទាំងអស់គ្នាដើម្បីសុខសវត្ថភាពនៃការធ្វើដំណើរក៏ដូចជាការរស់នៅទូរស័ព្ទកម្មវិធីយើងពីខ្សែកម្មក្រុមការងាររងចាំទទួលស្វាគមន៍គឺ012 39 19 64 097 98 99 938ចានៅពេលនេះក្រុមការងារបានផ្ដល់ដំណឹងមកថាយើងមានប្រិមត្តម្នាក់កំពុងរងចាំចាសូមអនុញ្ញាតអាឡូជំរាបសួរអាឡូជំរាបសួរស្អីចាសូមតើអញ្ជើញទូរស័ព្ទមកពីខាងណាហើយឈ្មោះអីតើចាខ្ញុំតែពីមកតាខ្មៅខាតាខ្មៅលោកចាតាខ្មៅសូមស្គាល់ឈ្មោះផងចាអឹមសុធាលោកអឹមសុធាចាសូមអញ្ជើញមានអ្វីចូលរួមសូមអញ្ជើញចាខ្ញុំឃើញទូរទស្សន៍ជាតិមិញហ្នឹងតែអាចស្គាល់ពីកម្មវិធីចរាចរណ៍ហ្នឹងចាចង់សួរថាសូមឲ្យជាតិមិនបកស្រាយពីបញ្ហាចរាចរណ៍ហ្នឹងតិចមើលខ្ញុំឃើញស្ទើរស្ទប់នៅបង្ហាញឲ្យធំធំនៅក្នុងក្រុងភ្នំពេញហ្នឹងណាចាខ្ញុំភ្លើង2និងភ្លើង3ភ្លើងខៀវ2 1ត្រង់និងបត់ស្ដាំតាបានលោកចាចាបានសូមជួយបន្តអាភ្លើងខៀវអាទី1យើងត្រូវបាត់ហើយអាភ្លើងខៀវទី2វាបត់ឆ្វេងបត់ឆ
ពេលយើងធ្វើដំណើរមកវាបត់ស្ដាំនគរបាលចរាចរណ៍បានផាកវិន័យអាហ្នឹងយើងចាត់ទុកថាត្រឹមទៅតាមច្បាប់ឬមួយច្បាប់ព្រោះខ្ញុំឃើញចរាចរណ៍នគរបាលចរាចរណ៍បើពិតខុសកន្លែងហ្នឹងច្រើនបើខ្ញុំចាំមិនភ្លេចទេខ្ញុំមើលឃើញមានការមួយនៅក្នុងច្បាប់ចរាចរណ៍គឺថាគឺអាចធ្វើដំណើរនៅពេលដែលបត់តាមគឺអាចបត់បាននៅពេលដែលគ្មានឧបសគ្គមិនអាចនៅស្ទុកយើងក្រោយនេះគឺខុសអាច្បាប់អាក្នុងច្បាប់នៃយីអញ្ចឹងសូមលោកអធិយុរងជួយសັບតែមើលថាអើវាត្រឹមទៅតាមច្បាប់ឬខុសច្បាប់ចាស្ដាប់បានលោកទេចាស្ដាប់បានគឺសូមបញ្ជាក់បន្តិចថាភ្លើងស្ទុកពណ៌បៃតងកំពុងតែបញ្ជាឲ្យបត់ឆ្វេងប៉ុន្តែឡានយើងត្រូវបត់ស្ដាំយើងបត់ស្ដាំទៅប៉ូលីសផាកមែនទេចាអឡូចាសូមអធិស្ឋានសូមរកកន្លែងណាឲ្យមានសេវាល្អជាងនេះបន្តិចដើម្បីងាយស្រួលស្ដាប់ព្រោះថារៀងសំឡេងដាច់ខ្ញុំស្ដាប់អត់សូវបានលោកចាអឡូបាទបាទប្រហែលជាមកពីសេវាទូរស័ព្ទចា៎លោកអាចឆ្លើយបាទបាទសូមអរគុណណាចំពោះលោកសុធាមកតាខ្មៅមកគាត់មានសំណួរសួរថាតើនៅពេលភ្លើងក្រហមណាយើងអាចបត់ស្ដាប់បានទេហើយវាយើងឃើញថាភ្លើងពណ៌ខៀវនេះគឺពងធ្វើសញ្ញាឲ្យបត់ទៅឆ្វេងចា៎សំណួរនេះគឺថាវាពាក់ព័ន្ធនឹងភ្លើងពីរដែលយើងចែកដាច់ពីគ្នាគឺភ្លើងមួយគ្មានសញ្ញាព្រួញបើណែភ្លើងចេញក្រហមលឿងបៃតងហ្នឹងអាលឿងក្រហមបៃតងហ្នឹងបានន័យថាពេលចេញក្រហមគឺថាយើងអាចបត់បានស្ដាំបាននៅពេលទំនេរបានន័យថាយើងបត់ទៅឲ្យមិនឲ្យរំខានអ្នកដែលកំពុងធ្វើចរាចរណ៍នេះបានន័យគេមិនឲ្យគេចាប់ហ្វ្រាំងមិនឲ្យគេបន្ថយល្បឿនណាគឺថាយើងអាចបត់បានគឺថាផ្លូវទំនេរចំពោះការបត់ឆ្វេងនៅផ្លូវដែលមានសញ្ញាព្រួញបានគេតម្រូវឲ្យទៅមុខឬបត់ឆ្វេងបត់ស្ដាំឬមួយទៀតគេមួយទៀតគេឲ្យទៅធ្វើតែបត់ឆ្វេងតែម្ដងចំពោះសញ្ញាព្រួញនេះគឺគេហាមកាលណាចេញសញ្ញាព្រួញមកស្ដាំឬទៅត្រង់ហ្នឹងក៏ហមឲ្យគឺគេហាមមិនឲ្យបត់ទេបាទកាលណាបត់គឺល្មើសច្បាប់ហើយលើកលែងតែដូចខ្ញុំបែរក៏ហមលៀតមិញគេថាមួយទៀតមានព្រួញគឺថាមានព្រួញមានពីរណាអាព្រួញអាមួយព្រួញហ្នឹងគឺមានបែងចែកថាការទៅត្រង់ហើយទៅឆ្វេងទៅស្ដាំមួយចា៎មួយទៀតគឺចេញមកមួយទៀតគឺសម្រាប់បើទៅឆ្វេងវិញបាទអាក្នុងករណីហ្នឹងភ្លើងដែលព្រួញមកខាងដែលមានព្រួញមកខាងស្ដាំឬទៅមុខត្រង់ហ្នឹងគឺយើងមិនអាចបត់ស្ដាំបានទេនៅពេលដែលចេញក្រហមបាទចា៎ប៉ុន្តែក្នុងករណីភ្លើងខ្លះវាលោតមកចេញព្រួយទាំង3ហ្មងបាទចេញព្រួយទាំង3ហ្មងអាហ្នឹងដូចជាអាភ្លើងសញ្ញាដែលយើងអត់មានព្រួយចឹងដែរព្រោះចេញ3ទិសកាលណា3ទិសគឺអាភ្លើងយើងធម្មតាហ្នឹងក៏3ទិសដូចគ្នាដែរអញ្ចឹងក្នុងករណីភ្លើងចេញម្ដង3ទិសហ្នឹងគឺថាយើងអាចបត់ស្ដាំបានដូចអាភ្លើងដែលយើងអត់មានព្រួយដែរចាលើកលែងតែដូចខ្ញុំនិយាយលើកលែងតែគេបែងចែកអត់ទៅមុខណាហើយទៅស្ដាំអាហ្នឹងទៅមកសាហើយមួយទៀតគេតម្រូវតែបត់ឆ្វេងហ្មងអាហ្នឹងយើងបត់ពេលហ្នឹងយើងបត់ស្ដាំបានទេបាទសូមជំរាបជូនតែប៉ុណ្ណេះសូមអរគុណបាទចាអញ្ចឹងសង្ឃឹមថាលោកសុធាក៏ដូចជាប្រិមិត្តទូរទស្សន៍សង្គមជននិងប្រិមិត្តអ្នកស្ដាប់បានយល់ជ្រុលជ្រាប
ចានៅការជំរាបជូនរបស់លោកអគ្គនាយករងអំពីការគោរពភ្លើងស្តុបចានៅពេលដែលភ្លើងស្តុបមិនមានសញ្ញាព្រួញចានៅក្នុងពន្លឺភ្លើងទេចាយើងអាចបត់ឆ្វេងបត់ស្ដាំបានប៉ុន្តែបើមានសញ្ញាព្រួញបញ្ជាទៅស្ដាំឬទៅឆ្វេងឬទៅមុខហើយគឺត្រូវគោរពតាមសញ្ញាព្រួញចាមិនអាចដោយលោកសធាគាត់លើកឡើងថានៅក្នុងច្បាប់ថាបើទោះបីភ្លើងស្តុបចេញក្ហមស្តុបក៏ដោយប៉ុន្តែបើអត់មានឧបសគ្គទេអាចបត់ស្ដាំបានតែបានទេតាមច្បាប់បាទហ្នឹងសំដៅទៅលើក្ហមដែលអត់ព្រួញអត់ព្រួញហ្នឹងអូចាចាហើយបើក៏មួយទៀតព្រួញដែរលោតទាំង3អាហ្នឹងដូចគ្នាដែរចាលើកលែងតែព្រួញសម្រាប់លោតទៅមុខហើយទៅបត់ស្ដាំចាហើយនឹងមួយទៀតដាច់ដោយឡែកគឺសម្រាប់បត់ឆ្វេងអាហ្នឹងយើងពេលដែលព្រួញហ្នឹងគឺយើងអាចដាច់បត់ស្ដាំបានទេចាចាអរគុណឥឡូវនេះចាទូរទស្សន៍សេចក្ដីចិនជាទីមេត្រីយើងមានប្រិមិត្តម្នាក់ទៀតកំពុងរងចាំចាអាឡូជំរាបសួរអាឡូជំរាបសួរអាឡូលឺតើបងចាចាអញ្ជើញទូរស័ព្ទមកពីខាងណាឈ្មោះអីឡូចាមកពីសង្កាត់ស្ថាបខណ្ឌពូតែជ័យនៅពុយសារវុធចាលោកឈ្មោះអីសូមស្គាល់ផងពុយសារវុធលោកពុយសារវុធសូមអញ្ជើញចាំមានអ្វីអញ្ជើញចូលរួមចង់សួរថាម៉ូតូកង់3អត់ពាក់មួកសុវត្ថិភាពខុសច្បាប់អត់ទេតើកង់3អត់ពាក់មួកម៉ូតូបើកភ្លើងពីថ្ងៃខុសច្បាប់ពីក៏អត់ចាហើយឡានដាក់វាងណូនខុសច្បាប់អត់ចាមិនបិទទេមិនបិទពណ៌ខ្មៅដាក់វាងណូនឡានចាចាអរគុណបាទជម្រាបលាអរគុណចាជម្រាបលាជូនពរសុខសប្បាយលោកចាអរគុណចំពោះលោកសរវុធដែលបានខលវិទ្យាមកបានសួរសំណួរ3ទី1ម៉ូតូកង់3ហ្នឹងតម្រូវឲ្យពាក់មួកអត់ក្នុងច្បាប់យើងគឺថាត្រីចក្រយានយន្តត្រូវតែមានមួកពាក់ណាសម្រាប់អ្នកបើកបរខាងមុខចាបើសិនជាត្រីចក្រយានបើកបរដឹកមនុស្សឬដឹកអីគឺថាជាម៉ូតូកង់3ដែលដឹកមនុស្សហ្នឹងគឺអ្នកដែលជិះខាងក្រោយហ្នឹងមិនបាច់ទេគឺតម្រូវតែអ្នកខាងមុខទេអ្នកបើកបោតែម្ដងចាទី2ក្នុងការបើកភ្លើងពេលថ្ងៃតើខុសច្បាប់ដែរឬទេភ្លើងវាមានភ្លើងសម្រាប់ភ្លើងហ្វាភ្លើងកោតណាក្នុងករណីយើងបើកភ្លើងពេលថ្ងៃគេហៅថាគេហៅថាភ្លើងឌឺមីណាឬក៏ម្យ៉ាងទៀតអាភ្លើងបោះឡានទាំងម៉ូតូទាំងគេមានសម្រាប់ភ្លើងគេសម្រាប់ពេលថ្ងៃផងឡានឥឡូវនេះគឺចាប់បច្ចេកមកចេញភ្លើងហ្នឹងអូចាគឺអត់ថាថ្ងៃយប់អាហ្នឹងបើកគ្រាន់បច្ចេកភ្លើងចេញអាហ្នឹងគេឲ្យភ្លើងបើកបោសម្រាប់ deadline ហ្នឹងវាអត់ដែរថាភ្លើងសម្រាប់ពេលថ្ងៃអញ្ចឹងអាហ្នឹងអត់មានបញ្ហាទេគឺអត់ខុសច្បាប់ទេលើកលែងតែយើងបើកភ្លើងហ្វាភ្លើងអីហ្នឹងគឺថាខុសច្បាប់ហើយចំពោះម៉ូតូដែលនាំមកពីនាយដែលមានភ្លើងពិសេសទៅឆេះស្រាប់ហ្នឹងអាហ្នឹងអត់អីភ្លើងដូចភ្លើងតែមានគឺពិសេសវាអត់ភ្លើងខ្លាំងចាបាទអញ្ចឹងក៏ថ្មីថ្មីនេះម៉ូតូនៅអាស៊ានយើងក៏ដូចនៅអឺរ៉ុបយើងគឺថាគេថាមកពីនាយមកគឺពិសេសតែឯងហ្មងបាទចាបាទអាហ្នឹងអត់មានបញ្ហាអីទេលើកឡើងតែយើងបើកភ្លើងហ្វាបាទអញ្ចឹងអត់មានខុសច្បាប់អីទេហើយចំពោះឡានដាក់វាងណូននៅក្នុងអនុក្រឹត្យរបស់រាជរដ្ឋាភិបាលក៏បានចែងអំពីការបិទ sticker កញ្ចក់ខ្មៅហ្នឹងចា៎បាទហើយបើសិនតែមានបិទហ្នឹងអាហ្នឹងគេនឹងតម្រូវផាកវិន័យបកចែងទៀតចា៎បាទហើយ
បើសិនយើងដាក់វាំងននេះគឺថាអត់មានចែងអំពីការដាក់វាំងននៅជនជាតិបើកបិទវិញនឹងអត់អីទេហើយចំពោះកញ្ចក់ខ្មៅមួយទៀតដែលនាំចូលមកស្រាប់អត់មានបិទអានោះក៏ប្រើប្រាស់បានដែរចា៎បើវាអត់មានខុសអីទេគឺយើងអត់មានក្នុងកានក្រិតនោះក៏មិនពិន័យទៅអ្នកនាំចូលឡានដែលមានកញ្ចក់នោះវាខ្មៅស្រាប់ពីនាយទេគឺអត់បិទបើសិនតែមានបិទនឹងខុសច្បាប់ចាអញ្ចឹងវាណាស់វាណាស់អត់មានចែងទេប្រហែលមិនខុសច្បាប់សូមឲ្យបញ្ជាក់ថែមទៀតតាមមើលទៅវាអត់មានចែងក្នុងអនុក្រឹត្យណាអញ្ចឹងប្រហែលជាខ្ញុំតាមខ្ញុំគិតទៅប្រហែលជាអត់មានផាកអីទេមិនដឹងសូមឲ្យបញ្ជាក់ច្បាស់បាទកន្លងមកមានឡានដែលដាក់វាងណូនហ្នឹងប៉ុន្តែយើងអត់មានអនុក្រឹត្យក៏ប៉ុតមែនក៏ប៉ុន្តែមានការយើងជុលយល់ត្រង់ថាពេលដែលមានពលិថ្ងៃចាំងមកចំខាងហ្នឹងគាត់អាចបិទបានចាតែបើសិនជាគាត់អត់មានត្រូវពលិថ្ងៃទេហើយគាត់បិទទាំងអស់អានឹងអត់បានទេស្មើនឹងកញ្ចក់ខ្មៅនឹងបិទកញ្ចក់ខ្មៅបានន័យថាយើងមើលពីក្រៅគាត់ឃើញចាបាទអញ្ចឹងធ្វើឲ្យការងារសន្តិសុខពិបាកចាបើសិនជាគាត់ដល់កន្លែងពលិថ្ងៃចាំងមកចំហើយគាត់ទាញមកបិទហើយដល់ពេលផុតពលិថ្ងៃទៅដោយថាថ្ងៃវាមិនចាំងចំគាត់បើកវិញអានឹងជាលក្ខណៈចល័តបិទបានបើកបានចាអញ្ចឹងនៅពេលដែលបាត់បាននៅពេលដែលមានពលិថ្ងៃអញ្ចឹងមន្ត្រីនគរបាលចរាចរណ៍យើងក៏យល់ដែរយល់ថាបើសិនជាគាត់បាត់ហើយចង់ចាំងពលិថ្ងៃអាហ្នឹងអត់អីចាបាទចាអរគុណចាឥឡូវនេះយើងមិនមានអ្នកដែលទូរស័ព្ទចូលមកទេប៉ុន្តែយើងមានជាសំណួររបស់ប្រិមិត្តដែលកំពុងទស្សនាក៏ដូចជាកំពុងស្ដាប់កម្មវិធីរបស់យើងចាគឺសំណួរទី1ជារបស់លោកសុភីនៅរាជធានីភ្នំពេញចាគឺលោកមានចម្ងល់សួរមកកាន់វាគ្មិនទាំងពីររូបថានៅពេលឡើងភ្នំឬចុះភ្នំតើត្រូវដាក់លេខយ៉ាងណាបើយើងជិះឡានលេខអូតូបាទចាបាទសូមអរគុណចំពោះសំណួរនេះគឺនៅពេលឡើងភ្នំនិងចុះភ្នំយើងត្រូវបថយលេខទៅមិនឲ្យបានល្បឿនយឺតចាអញ្ចឹងយើងអមថាយើងបើកដេណាបើចោតខ្លាំងគឺយើងថយមកលេខ2ឬក៏ L អូបើតាចោតខ្លាំងមែនទែនបើ L បើចោតម្មទេតែភ្នំដូចនៅគេហៅថាភ្នំពេជ្រនិលឬអីហ្នឹងយើងបើត្រឹមលេខ2ហ្នឹងបានហើយបាទអូតាចោតខ្លាំងមែនទែនបានយើងទម្លាក់មកដល់ L ហ្នឹងលេខដូចគ្នាបាទអានាប្រើលេខ2ឬក៏ L ហ្នឹងគឺពេលឡើងឬក៏ពេលចុះចាពេលឡើងពេលចុះដូចគ្នាអូពេលចុះយើងកុំឲ្យលឿនពេកគឺយើងបើថាពេលចុះហ្នឹងយើងថាបើជំរាលវាខ្ពស់យើងត្រូវដាក់លេខ2ដែរបើសិនជំរាលទាបទាំងវិញជំរាលទាបយើងដាក់ D ធម្មតាក៏អីដែរចាចាលើកលែងតែចំណោតខ្ពស់ខ្ពស់ដូចភ្នំបាត់បែនចឹងមានខ្ពស់ខ្ពស់កោះកុងអីហ្នឹងគឺយើងដាក់លេខ2ទៅងាយស្រួលឡើងបាទហើយចុះវិញក៏ងាយស្រួលដែរអញ្ចឹងកាលណាយើងដាក់លេខ2ដល់កម្លាំងយើងខ្លាំងចាបាទដូចយើងដាក់លេខដែរហើយបើសិនចោតខ្លាំងមែនទែនឬជាប់ផុងបើគេឲ្យប្រើ L លេខក្រុមផុតចារបស់លេខអូតូនឹងមានលេខក្រុមផុតគេ L អញ្ចឹងវាមានពីរដំណាក់ថែមទៀតគឺមិនយើងត្រូវប្រើលេខ D ទេគឺត្រូវប្រើលេខកម្លាំង2កម្លាំងវាថយមកតិចទៅដែលដូចយើងដាក់លេខដៃដែរចាគេណាលេខបើលេខ4លេខ5យើងថយមកលេខ2លេខ3អញ្ចឹងណាចាវាជួយដើម្បីឲ្យមានទី1ឲ្យកម្លាំងខ្លាំងទី1ទី2វាជួយឲ្យទប់លបឿនរបស់វាហ្នឹងបាទអញ្ចឹងវាជួយយើងពេលហ្នឹងយើងបង្ការអបថាចុះភ្នំយើងថយលេខហ្នឹងបង្ការពេលដែលយើងមិនបានថយលេខយើងចាប់ហ្វ្រាំងចាប់ហ្វ្រាំងទៅពេលមានឧបសគ្គអីជន់អត់ស៊ីទេចាអញ្ចឹងយើងមកថយលបឿនដើម្បីលបឿនសមស្របមួយព
េលដែលមានឧបសគ្គសត្វឬស្អីក៏រត់កាត់ពីមុខយើងចាប់ប្រាំស៊ីបាទចាអញ្ចឹងបាទសូមអរគុណបាទចាអរគុណឡាននេះយើងមានប្រិមម្នាក់ទៀតកំពុងរងចាំតាមទូរស័ព្ទហើយក៏សូមអធិស្ឋានផងដែរដែលរងចាំយូរចាអាឡូជំរាបសួរអាឡូជំរាបសួរចាបាទជំរាបសួរចាអញ្ជើញទូរស័ព្ទមកពីខាងណាហើយឈ្មោះអីចាបាទជំរាបសួរបងបាទជំរាបសួរអញ្ជើញទូរស័ព្ទមកពីខាងណាដែរឈ្មោះអីតើចាមកខាងខេត្តត្បូងឃ្មុំចាហៅឈ្មោះអីលោកសូមស្គាល់ផងអាឡូអាឡូលឺទេលឺបាទបាទឈ្មោះវ៉ាន់ឌីអឺឡូបាទបាទបាទខ្ញុំសូមជម្រាបសួរវាគ្មិនតាពីផងបាទបាទជម្រាបសួរអរគុណលោកនេះខ្ញុំសូមជម្រាបជូនបន្តិចថាកំពុងតែស្ដាប់នឹងឆ្លើយឆ្លងជាមួយយើងខ្ញុំនេះតាមទូរស័ព្ទឬក៏ស្ដាប់វិទ្យុឬក៏មើលទូរទស្សន៍ចា៎បាទមើលខ្ញុំមើលទូរទស្សន៍បាទហើយនេះចាសូមបិទសំឡេងទូរទស្សន៍ឲ្យអស់ហើយលោកអាចឆ្លើយឆ្លងជាមួយនឹងខ្ញុំតាមទូរស័ព្ទបានបានងាយស្រួលហើយបាទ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 នៅក្នុងការឆ្លើយឆ្លងគ្នាបើលោកស្ដាប់តាមទូរទស្សន៍ចាសំឡេងឡងហើយយឺតក្នុងការឆ្លើយតបចាបាទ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 ចាអរគុណមានចម្ងល់អីមានមតិយោបល់អីសូមអញ្ជើញបាទខ្ញុំចង់សួរវាគ្មិនដែលខាងចរាចរណ៍ហ្នឹងបងថាខ្ញុំធ្វើដំណើរពីជាចេះទៅខាងស្ទឹងត្រែងហើយនឹងរតនគិរីខ្ញុំឃើញបង្គោលគីឡូបង្គោលគីឡូហ្នឹងសរសេរបើថាភូមិមួយមកភូមិកអញ្ចឹងតែតើតើចប់ធុំកមួយមកទៅបភូមិវាអញ្ចឹងទេអាគីឡូជាធម្មតាវាដាក់ពីខ្លះគេដាក់ទៅស្ទឹងត្រែងប្រហែលគីឡូយទៅទៅភូមិអីទៅមួយប្រហែលគីឡូទៅប៉ុន្តែនៅគីឡូទាំងទាំងអស់ចប់តែយ៉ាងហ្មងដល់ភូមិមួយចប់ភូមិមួយបានទៅដល់ភូមិមួយទៀតទៅតែមកភូមិទៀតចប់មកភូមិទៀតទៀតអញ្ចឹងអ្នកចងាយបើអ្នកដែលដឹងតែចងាយតែគ្នាមកអត់ដឹងថាប្រហែលគីឡូដល់រតនគិរីប្រហែលគីឡូដល់ស្ទឹងត្រែងបើលេងតែមកភូមិភូមិនៅមុខហ្នឹងខ្ញុំយល់ថានេះវាជាការមួយដែលអត់ល្អសម្រាប់ដូចថាគ្នាធ្វើដំណើរទៅត្រៀមសាំងឬក៏ត្រៀមអីយ៉ាងទៅគេពលីហើយហ្នឹងប្រហែលគីឡូទៀតដល់រតនគិរីដល់ស្ទឹងត្រែងឬជាចង់ទៅដល់ដំណើរមួយចឹងណាចា៎នេះខ្ញុំចង់សួរថាតើគីឡូនោះដូចជាវាខុសពីទូទាំងប្រទេសតែខាងគេចេះហើយនៅអាចទៅខាងស្ទឹងត្រែងនិងរតនគិរីហើយមួយវិញទៀតខ្ញុំដូចចង់សំណងបើថាខាងធំដែលដាក់ថាឥឡូវទៅអាចទៅស្ទឹងត្រែងទៅរតនគិរីអញ្ចឹងគាត់ថាដាក់តែអញ្ចឹងទៅដូចថាក្រុមបើយកដាក់គាត់ដាក់ស្ទឹងត្រែងនឹងប្រហែលគីឡូពីជើងដាក់ហ្នឹងទៅពីអស់ថាប្រហែលគីឡូទៀតដល់អញ្ចឹងមើលមើលទៅដាក់នឹងដាក់ទៀតវាស្រួលថាអ្នកធ្វើដំណើរគេដឹងថាឥឡូវនេះព្រៃឬក៏ពេលវេលាវាប្រវែងទេទៅដល់កន្លែងហ្នឹងហើយនៅវិជាការងារស្រួលអ្នកធ្វើដំណើរខ្ញុំមានសំណួរតែប៉ុណ្ណឹងបាទចាអរគុណជំរាបលាជូនពរសុខសប្បាយចាបាទបាទបាទចាអរគុណដល់លោកវណ្ណីត្បូងឃ្មុំគាត់ជាស្នូពោរបស់គាត់នឹងដាក់បកគោលកឡោដែលមានឈ្មោះភូមិមានឈ្មោះអីហ្នឹងអញ្ចឹងនៅក្នុងការដាក់នេះគឺខាងសាធារណការខាងកិច្ចយុតិនសធិធានហ្នឹងគឺគេដាក់ទៅតាមក្បួនរបស់គេដែរអញ្ចឹងជួនកាលគេដាក់មិនមកភូមិមកភូមិយើងគាត់ថាដាក់ទៅប្រហែលគីឡូបានដល់ភូមិនេះប្រហែលគីឡូដល់ភូមិប៉ុន្តែសំខាន់ជាងគេគឺយើងគេដាក់ពីដើមគេហ្នឹងគឺថាឲ្យយើងដឹងអាប៉ាណូធំហ្នឹង
ចម្ងាយប្រមាណទៅដល់ស្ទឹងតេងចម្ងាយប្រមាណទៅដល់រតនគិរីគឺប៉ានោធំនេះគេដាក់ទាំងអស់អញ្ចឹងចាប់ពីកន្លែងហ្នឹងទៅទៅដល់ហ្នឹងគឺថាយើងអាចដឹងលោទីមួយទៀតបើយើងដឹងថាអូគីឡូប្រមាណទៅដល់រតនគិរីគីឡូលេខ5556អញ្ចឹងណាទៅដល់ហ្នឹងគឺយើងអាចដឹងនៅម៉ាងលោទៀតដល់បើសិនជាយើងដឹងថាពីភ្នំពេញទៅដល់ស្ទឹងតេរតនគិរីយើង500គីឡូអញ្ចឹងយើងអាចរាប់គីឡូនឹងព្រោះគេមានដាក់គីឡូលេខហ្នឹងប្រហែល300ជាង400អញ្ចឹងរហូតទៅដល់ហ្នឹងចាអញ្ចឹងយើងអាចរាប់គីឡូហ្នឹងប៉ុន្តែរឿងភូមិរឿងអីហ្នឹងគឺថាឃើញគេដាក់ចោះអាហ្នឹងនីតិវិធីរបស់ខាងសាធារណការអញ្ចឹងក៏យើងអាចដឹកជាសំណុំពរហ្នឹងគឺថាខ្ញុំអាចនឹងប្រាប់ទៅខាងទីសាធារណការនឹងខាងអគ្គសាធារណការឲ្យដឹងអំពីបញ្ហាឈ្មោះគីឡូនឹងប៉ុន្តែនឹងបច្ចេកទេសយ៉ាងម៉េចគឺខ្ញុំមិនដឹងច្បាស់ទេណាគឺថាជាទូទៅបើសិនតែយើងនេះមើលអាផ្ទាំងធំនឹងគឺដឹងគីឡូរបស់យើងពីនឹងទៅដល់ហើយចាគឺមានគ្រប់ទាំងអស់ទៅទិសដៅខេត្តណាណាគឺមើលផ្ទាំងនឹងហើយយល់អត់ដូចខ្ញុំបានជម្រាបអញ្ចឹងយើងដឹងថាបើសិនយើងដឹងដល់មកថាដល់រតនគិរី556គីឡូអញ្ចឹងយើងព្រោះគីឡូ6គេដាក់ប្រហែលគីឡូបានគីឡូហើយដល់នេះ200គីឡូដល់នោះ300គីឡូ400គីឡូអញ្ចឹងយើងអាចដាក់ថានៅប្រហែលគីឡូទៀតដល់អញ្ចឹងយើងអាចដឹងទិសដៅទី1អាធំខ្ពស់ហ្នឹងហើយទី2យើងមើលតាមរកគីឡូយកតែម្ដងបាទអញ្ចឹងយើងអាចដឹងច្បាស់បាទសូមអរគុណបាទចា៎អរគុណហើយឥឡូវនេះយើងនៅមានចាសំណួរចំនួន2ទៀតដែលប្រិមិត្តរបស់យើងគាត់បានសួរមកកាន់កម្មវិធីរបស់យើងចាគឺជារបស់លោកម្នាក់ដែលគាត់មិនបានប្រាប់ឈ្មោះទេនៅរាជធានីភ្នំពេញគាត់សួរអំពីរឿងកញ្ចក់រថយន្តពណ៌ខ្មៅគាត់ថាតើមានច្បាប់ចែងមាត្រាទីប្រមាណដែលចែងអំពីកញ្ចក់រថយន្តបិទពណ៌ខ្មៅហើយពីនៃយ៉ាងម៉េចចាគាត់ចង់ដឹងមាត្រាទីប្រមាណហើយពីនៃម៉េចចាខាងឆ្លោយតែម្ដងដែរចាបើខ្ញុំតាមបើចេះនៅព្រោះនៅហើយកញ្ចក់ពណ៌សូមអរគុណចំពោះលោកដែលបានសួរអំពីកញ្ចក់ពណ៌ខ្មៅតាមពិតវាអត់មាននៅក្នុងច្បាប់ចែងអំពីការបិទកញ្ចក់ពណ៌ខ្មៅទេប៉ុន្តែនៅក្នុងអនុក្រឹត្យបរិរដ្ឋាភិបាលមានណាចែងអំពីការហាមមិនឲ្យប្រើហ្នឹងហើយនឹងការផាកពីនៃឲ្យបកចេញទៀតបាទនឹងហើយតម្លៃ6ចាំមានដឹងទេតម្លៃបានចាំអញ្ចឹងបាទគាត់តែបាទគាត់តែមានចែងក្នុងអនុក្រឹត្យប៉ុន្តែអត់មានចែងក្នុងច្បាប់ទេបាទគាត់ជំរាបជូនមកនេះចា៎គឺថាអញ្ចឹងមិនមានក្នុងច្បាប់ទេប៉ុន្តែចែងនៅក្នុងអនុក្រឹត្យដែលចេញដោយរាជរដ្ឋាភិបាលនៅក្នុងការហាមឃាត់មិនឲ្យបិទកញ្ចក់ខ្មៅដែលបិទឡើងល្ងឹតមើលទៅក្នុងអត់ឃើញចា៎ពីព្រោះថាដើម្បីសុវត្ថិភាពដើម្បីសមត្ថកិច្ចគាត់ងាយស្រួលនឹងធ្វើការអរគុណឥឡូវនេះយើងមានប្រិមិត្តម្នាក់ទៀតកំពុងរង់ចាំតាមទូរស័ព្ទចា៎អាឡូជំរាបសួរបាទបាទជំរាបសួរចាំចេញទូរស័ព្ទមកពីខាងណាហើយឈ្មោះអីចាំខ្ញុំឈ្មោះហងសរុនទៅពីកំពង់ស្ពឺទៅចាលោកសរុននៅកំពង់ស្ពឺអញ្ជើញចាមានអ្វីជាចម្ងល់សូមអញ្ជើញបាទខ្ញុំមុននឹងទូរជាតិនោះខ្ញុំសូមមកជាត្រៃពីតនឹងលោកវិក្រមផងដោយសារតែខ្ញុំទៅផ្សាយទូទៅទៅហើយខ្ញុំមិនដឹងថាមានបាក់ទៅទៅនិយាយទៅថាខ្លះបើតែខ្ញុំចង់ទូពីរឿងនេះមួយរឿងម៉ូតូផ្លាកលេខមកពលិសរាចរយានត្រួតពិនិត្យផ្លាកលេខម៉ូតូតាមផ្លូវផ្លូវហើយខ្ញុំនឹងទៅទិញម៉ូតូនៅឃ្លាំងហើយដល់ចេញពីឃ្លាំងមកម៉ូតូថ្មីមានអត់មានផ្លាកលេខទេណាបងណាបាទមិនមានផ្លាកលេខទេហើយជិះ
េញប្រហែលជាក្រុមមកក៏ពលិសរាជរយើងតាមពលហើយចាប់ទួររកផ្លាក់លេខដល់ខ្ញុំឆ្លើយប្រាប់គាត់ថាខ្ញុំធ្វើតែពេញពីក្លាំងអត់មានគាត់មិនបាននិយាយថាម៉េចទេគាត់ទៅនឹងចាប់គាត់ថាឲ្យតែអត់ផ្លាក់លេខគាត់ចាប់ហើយចិត្តខ្ញុំក៏សូមទួតទៅលោកវិក្មិនថាចុះបើយើងទិញនៅក្លាំងហើយខ្ញុំនៅតាមខេត្តហើយទិញនៅក្លាំងម៉ូតូតែអត់ផ្លាក់លេខហើយហើយដល់តែជីកតាមផ្លូវមិនបានអញ្ចឹងគួរឲ្យខ្ញុំជាវិធីជិះវាក៏អត់ទេជិះអ្នកប្រើប្រាស់យានយន្តហើយទិញពីក្លាំងនោះគួរធ្វើយ៉ាងម៉េចដើម្បីឲ្យពលិសចរាចរណ៍ដែលគាត់ធ្វើពីនេះទៅជួយថាអត់ផ្លាក់លេខអត់ខ្ញុំចង់ទោះថាច្បាប់ចរាចរណ៍គួរឲ្យដំណើរធ្វើយ៉ាងម៉េចបើខ្ញុំនៅតាមខេត្តហើយទៅទិញម៉ូតូនៅក្លាំងអត់ផ្លាក់លេខអញ្ចឹងបើខ្ញុំមិនយកមកដល់ផ្ទះយកមកដល់ខេត្តទៅធ្វើផ្លាក់លេខមិនបានចា៎តាប៉ុណ្ណឹងទេលោកតាប៉ុណ្ណឹងទេចាអរគុណជំរាបលាចាចាជូនពរសុខសប្បាយសូមជើញបាទអរគុណចំពោះលោកសរុនមកខាងកំពង់ស្ពឺបានសួរពីតតាម៉ូតូជាតុបទៅទីឃ្លាំងមកអត់មានផ្លាកលេខហើយជិះតាមផ្លូវបលិសចាប់ចានៅក្នុងច្បាប់ចែងអំពីការបើកបរដែលនឹងយានយន្តអស់ដែលធ្វើចរាចរណ៍នៅលើផ្លូវហ្នឹងត្រូវតែមានផ្លាកលេខឲ្យបានសម្គាល់យានយន្តអញ្ចឹងបើនិយាយតាមច្បាប់វាខុសកាលណាយើងបើកអត់មានផ្លាកលេខប៉ុន្តែកន្លងមកប៉ូលីសក៏មានការសម្រួលដែរទាំងឡានទាំងម៉ូតូទិញមកកន្លងមកហ្នឹងគឺថាទាំងអស់មានម្ដងមកដល់ធ្វើលេខភ្លាមទៅឃ្លាំងលាំងសិនណាហើយម៉ូតូក៏នៅឃ្លាំងសិនបានទិញហើយបានធ្វើចរាចរណ៍ខ្ញុំឃើញថាប៉ូលីសគេទុកឱកាសឲ្យ7ថ្ងៃប្រហែលថ្ងៃ3ថ្ងៃហ៎លើកន្លងមកគឺថាយើងទិញទៅមានសវត្ថពន្ធចេញឃ្លាំងមកគឺគេអនុគ្រោះបើនិយាយតាមច្បាប់នោះគឺអត់ត្រូវឲ្យមានផ្លាកលេខប៉ុន្តែជាដំណោះស្រាយគឺថានៅពាក់កណ្ដាលខែ1នេះប្រហែលជាចុងខែ1បាទយើងការងាយស្រួលក្នុងការទិញម៉ូតូទិញឡានក៏ដោយគឺថាផ្លាកលេខគឺធ្វើនៅហាងតែម្ដងគឺថាយើងទិញម៉ូតូហ្នឹងគឺចាំ1ម៉ោងឬក៏2ម៉ោងទៅតាមជាក់ស្ដែងនៅខេត្តណាក៏ដោយយើងទិញជួកម៉ូតូហាងលក់ហ្នឹងគឺថាមិនមែនតែពេញទេមានតាមខេត្តតាមអីយើងអាចទិញនៅកន្លែងណាក៏បានណាហើយម្ចាស់ហាងទាំងនោះគឺថានឹងធ្វើផ្លាកលេខជូនបាទបាទយើងកំពុងតែបដិសបដាលហាងទាំងអស់នៅរាជធានីភ្នំពេញដើម្បីឲ្យយល់អំពីការចុះបញ្ជីតាមប្រព័ន្ធអនឡាញនេះហើយយើងមានថាយើងនៅខេត្តនោះធ្វើនៅហាងហ្នឹងអត់បានទេធ្វើបានទាំងអស់នៅកំពង់ចាមនៅបាត់ដំបងនៅព្រះវិហារអីគឺថាយើងទិញហ្នឹងធ្វើលេខហ្នឹងអត្តសញ្ញាណប័ណ្ណយើងនៅព្រះវិហារដែរតែធ្វើបានដែរណាដោយសារប្រព័ន្ធថ្មីហ្នឹងគឺថាអត់មានសញ្ញាទេណាអត់មានសញ្ញាអត់មានត្រាអីទេគឺថាមាន QR code មួយគឺថាគេយកកោបាគេចុចតានេះទៅ scan វាមើលព្រាមដឹងថាឡានគេថាបានបើកបរនេះមានលេខប្រមាណណាលេខតួលេខម៉ាស៊ីនហើយនៅខេត្តណាឃុំស្រុកណាក៏ដឹងទៀតដោយសារយើងបញ្ចូលទិន្នន័យទាំងអស់អញ្ចឹងប្រហែលជាចុងខែមួយហ្នឹងគឺថាมันមានការលំបាកអីទៀតទេឥឡូវហ្នឹងខ្ញុំដឹងថាមានការលំបាកដោយសារមានប៉ូលីសខ្លះទៅក៏ជួយអនុគ្រោះរយៈពេល3ថ្ងៃឬក៏5ថ្ងៃខ្ញុំបានសួរលោកជើហៈដែរក៏ថាអនុគ្រោះច្រើនណាណាប៉ុន្តែឃើញមានការចាប់ទាំងខ្ញុំឆ្ងល់ដែរព្រោះកន្លងមកឃើញថាប៉ូលីសអនុគ្រោះចំពោះការ
ទិញមានមានធម្មតាបើយើងសុំកាត់លោកទេបើយើងតែមិនទិញអញ្ចឹងយើងមិនមានលិខិតលក់លិខិតអីមានសបត្តិពន្ធបើអីខាងកលិះនឹងតើចាសបត្តិឃ្លាំងសបត្តិពន្ធហើយលិខិតលក់ចុះហត្ថលេខាថ្ងៃណាថ្ងៃណាបង្ហាញបលិះនឹងតើបើបលិះនឹងមិនមើលហើយនៅតែរឹងផាកទៀតក៏នឹងពិបាកដែរអញ្ចឹងបាទនេះកន្លងមកក៏នឹងសំខាន់សបត្តិឃ្លាំងចាចាគឺជាអាថ្ងៃដែលគេអត់ផាកបលិះចរាចរណ៍ហ្នឹងគេមើលសបត្តិឃ្លាំងចាបាទបាត់ក្លៀងតែចេញថ្ងៃហ្នឹងអបាទហើយបើគាត់អត់មានទេគេចាត់ទុកថាគាត់ទិញយូរហើយគាត់អត់ធ្វើផ្លាតលេខអញ្ចឹងបាទចាចឹងបញ្ហានេះវាអាចដោះស្រាយនៅចុងខែ1នេះដើមឆ្នាំ2017នេះគឺថាហាងទាំងលក់ឡានហាងលក់ម៉ូតូទាំងអស់ត្រូវតែបំពេញកាតព្វកិច្ចធ្វើផ្លាតលេខជូនអតិថិជនរបស់ខ្លួនហើយមួកអីត្រូវត្រៀមចែកឲ្យមួកម៉ូតូវិញមានមួកមានអីអូទិញម៉ូតូហើយត្រូវតែចែកមួកឲ្យគេមកហើយអាដាមទេសរដ្ឋមន្ត្រីគឺថារដ្ឋមន្ត្រីក្រសួងសាធារណការនឹងជូនកន្លែងហាងគ្រប់ហាងទាំងអស់គឺចាំងប្រចាំងវីដេអូសម្រាប់អ្នកបើកបរម៉ូតូនឹងគឺឲ្យចេះប្រហែល4 5ម៉ោងនឹងឲ្យដឹងពីនៅហាងហ្នឹងបានយើងអនុញ្ញាតឲ្យយើងគឺយើងដាក់នៅតាមហាងគ្រប់ហាងទាំងអស់ចាអរគុណចាស់ទូរទស្សន៍សេចក្ដីជនជាទីមេត្រីចាយើងខ្ញុំសូមបញ្ចប់វគ្គទី2តាមប៉ុណ្ណេះសូមពេលវេលាសម្រាប់បន្តិចសិនហើយនឹងវិលមកជួបលោកអ្នកនៅវគ្គទី3នៃកម្មវិធីរបស់យើងជាបន្តទៀតសូមកុំភ្លេចបើមានចម្ងល់អ្វីតាក់ទងទៅនឹងប្រធានបទអំពីការបត់ឆ្វេងឬក៏បត់ស្ដាំឬក៏ចម្ងល់សំណួរផ្សេងផ្សេងតាក់ទងទៅនឹងច្បាប់ចរាចរណ៍ផ្លូវគោករបស់យើងតាមរយៈលេខទូរស័ព្ទ2ខ្សែវាគ្មិននឹងឆ្លើយតបជូនភ្លាមៗតែម្ដងនៅក្នុងកម្មវិធីនេះគឺលេខ012 39 19 64097 99 99 938ទឹកដមម៉ែមានរសជាតិឆ្ងាញ់ណាស់ប៉ុន្តែម៉ែខ្ញុំបារម្ភថាគាត់មិនមានទឹកដោះគ្រប់គ្រាន់សម្រាប់ខ្ញុំទេខ្ញុំបារម្ភអីទឹកដមម៉ែផលិតដូចជាប្រើវីតាមីនអញ្ចឹងកាលណាឯងបើរាងកាយម៉ែឯងទទួលសញ្ញាឲ្យផលិតទឹកដមកាន់តែច្រើនអស់ចាម៉ែកុំបារម្ភអីថាទឹកដមម៉ែនឹងអស់នោះម៉ែគ្រាន់តែបំបើដោះដល់ខ្ញុំហើយម៉ែមិនចាំបាច់ទិញទឹកដមបំពន់ផ្សេងទៀតទេសូមបំបើកូនដោយទឹកដមម្ដាយតែមួយមុខគត់ពីពេលកើតរហូតដល់6ខែដើម្បីឲ្យកុមារមានសុខភាពល្អនិងឆ្លាតវាងវៃសូមស្វាគមន៍ជាថ្មីមកកាន់វគ្គទី3នៃកម្មវិធីផ្សាយផ្ទាល់យល់ដឹងអំពីសវត្ថិភាពចរាចរណ៍ផ្លូវគោកនៃព្រះរាជាណាចក្រកម្ពុជាយើងដែលកម្មវិធីនេះផ្សាយផ្ទាល់រៀងរាល់ថ្ងៃប្រហ័សម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់លើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជានិងមានការផ្សាយបន្តផ្ទាល់តាមរយៈវិទ្យុជាតិកម្ពុជា AM 918 kHz វិទ្យុវត្តភ្នំ FM 105.75 MHz វិទ្យុអប្សរា FM 97 MHz និងវិទ្យុ FM ជាតិ96 MHz ចាសចូលមកដល់វគ្គនេះគឺជាវគ្គចាដែលប្រិមត្តទូរទស្សនិកជននិងប្រិមត្តអ្នកស្ដាប់អាចចូលរួមជាមួយនឹងកម្មវិធីរបស់យើងដោយវគ្គទី2ដែរគឺតាមរយៈទូរស័ព្ទ2ខ្សែ012 39 19 64 097 98 99 938ចាយើងមានក្រុមការងាររងចាំស្វាគមន៍មកមានចម្ងល់ផ្សេងៗតាក់ទងទៅនឹងប្រធានបទនេះ
យើងនៅមានសំណួរមួយទៀតចាដែលប្រិមិត្តរបស់យើងសួរមកកាន់កម្មវិធីនេះគឺពីលោកសុកគីមនៅខាងកំពង់ចាមគាត់សួរថាឡានវាពណ៌ផ្សេងតែគេបិទកាំងពណ៌ផ្សេងពីឡានទៀតថាតើប៉ូលីសពេលដែលប៉ូលីសផាកនឹងត្រឹមត្រូវទេត្រូវតែផាកដែរឬអត់កាំងពណ៌ផ្សេងឡានពណ៌ផ្សេងចាមានឆ្លើយហ៎បើសិនជាឡានវាយើងពិនិត្យទៅតាមប័ណ្ណសម្គាល់យានចាបាទប័ណ្ណសម្គាល់យានគេដាក់ពណ៌ច្បាស់លាស់បាទបើថាពណ៌សហើយយើងនាំគ្នាទៅបិទspeaker ខ្មៅឬក៏ពណ៌លឿងឬក៏ក្រហមវាខុសពីពណ៌ធាតុដើមអញ្ចឹងអាប័ណ្ណសម្គាល់គឺគេបញ្ជាក់ពណ៌ច្បាស់ណាស់ដល់ពេលយើងទៅបិទទៅវាមានខុសពីពណ៌ពីធម្មជាតិរបស់ឡានដែលមកពីនីយអញ្ចឹងប៉លីសគេបានន័យថាវាខុសបច្ចេកទេសអញ្ចឹងគេប៉លីសក៏គេផាកពីនីយដែរហើយឬក៏គេបកចាបាទមន្ត្រីនគរបាលយើងអាចបកអា speaker ចេញអូចាចាអរគុណចានៅពេលនេះយើងមានប្រិមត្តម្នាក់ទៀតកំពុងរងចាំតាមទូរស័ព្ទអាឡូជំរាបសួរអាឡូជំរាបសួរអញ្ចឹងទូរស័ព្ទមកពីខាងណាឈ្មោះអីដែរចាឡូយើងសួរតាវិញអាឡូចាជំរាបសួរបាទជំរាបខ្លាំងខ្ញុំឈ្មោះតាវិញទៅពីបាត់ដំបងអូចាមកពីបាត់ដំបងបាទចង់ទួចេះទួប្រកាន់ដៃម៉ូតូហ្នឹងអាការគ្រីម៉ូតូហ្នឹងយើងអាចតហ្នឹងយើងអត់ហ៊ានដាក់ជាប់ម៉ូតូជាប់ខ្លួនទេយើងកូពីអញ្ចឹងណាចាយើងកូពីដាក់អាកូពីហ្នឹងជាប់ម៉ូតូទៅយើងការពារខ្លាចចោលវាលួចវាអីវាគាត់អីទៅវាអត់បានអាចតអញ្ចឹងតែដល់ពេលនេះលិញគាត់ថាឲ្យដាក់អាអាតវិញកុំឲ្យដាក់អាកូពីអញ្ចឹងគេមិនយកទេចាហើយខ្ញុំការពារយ៉ាងការពារបើកូនវាទៅរៀនអីវាដាក់អាកូពីទៅវាអត់ហ៊ានប្រចាំគេអញ្ចឹងណាហើយបើវាដាក់អាតទៅវាអាចប្រចាំគេបានអីអញ្ចឹងទី1ទី2ខ្លាចចោលវាយកវាអីទៅយើងពិបាកដោះស្រាយទៅតែប៉លីសប៉លីសក៏អាចដាក់អាតហ្នឹងតែយើងគិតដោះស្រាយយ៉ាងម៉េចដែរគេត្រូវតែដាក់អាតអញ្ចឹងឬក៏យើងអាចដាក់កូពីបានចាមានអ្វីទៀតទេតែប៉ុណ្្នេះលោកតែប៉ុណ្្នេះឲ្យឆ្លប់ប៉ុណ្្នេះបាទជម្រាបលាអរគុណច្រើនចាអរគុណជម្រាបលាសូមរងចាំស្ដាប់ការឆ្លើយតបជូនរបស់វាគ្មិនចាបាទសូមអរគុណលោកបាត់ដំបងសួរអំពីតើការប្រើកាក់គ្រីកូពីសម្រាប់ម៉ូតូក៏ដូចជាឡាននេះបើនៅក្នុងច្បាប់យើងគឺឲ្យយើងប្រើ original ច្បាប់ឡានបាទសម្រាប់ចរាចរណ៍គឺថាទាំងអស់ឯកសារដែលចរាចរណ៍ត្រូវតែច្បាប់ដើមចាអានឹងក្នុងច្បាប់ប៉ុន្តែអាស្រ័យទៅលើការអនុវត្តរបស់ប៉ូលីសតើយកយល់យ៉ាងម៉េចខ្ញុំអត់ដឹងទេប៉ុន្តែច្បាប់គឺត្រូវតែយកអូរីជីណលបាទចាស់ចាស់សម្បត្តិចាក់ស្ដែងឥឡូវលើប៉ូលីសមើលថាការអនុវត្តរបស់មន្ត្រីនគរបាលចរាចរណ៍យើងជាក់ស្ដែងគឺអនុវត្តទៅតាមអូរីជីណលហ្នឹងហើយប៉ុន្តែយើងក៏មានការយល់ដែរដោយសារមានក្រុមហ៊ុនខ្លះគាត់មានរថយន្តច្រើនដូចជារថយន្តក្រុងកាពីតូលឬក៏រថយន្តជាច្រើនគាត់មានបុគ្គលិកអ្នកបើកបរអញ្ចឹងគាត់មិនអាចឲ្យកាតគ្រីស៊ីនឹងទៅអ្នកបើកបរឯងគាត់ខ្លាចយកទៅប្រចាំយកទៅធ្វើសកម្មភាពអីមិនល្អអញ្ចឹងខាងយើងនឹងគិតថាឲ្យគាត់ថតចម្លងហើយមានបឋមការថតចម្លងអេកាលីសេពីសាលាខណ្ឌ
បាទកាលពីមុនយើងនៅសាលារាជធានីស្តារខេត្តឥឡូវគេឲ្យដល់ប្រតិភូកម្មឲ្យសិតស្រុកខណ្ឌស្រុកខេត្តក្រុងបាទអញ្ចឹងមានអេកាលីសេនឹងច្បាស់លាស់គឺយើងអាចទៅមន្ត្រីគរបាលចរាចរណ៍យើងគឺទទួលយកបានបើគាត់ធ្វើម៉ូតូម៉ូតូតែយ៉ាងម៉េចដែរចំពោះគាត់ប្រើម៉ូតូមិញសិតឡានក្រុមហ៊ុនដូចដូចគ្នាម៉ូតូក៏ចូលគ្នាដែរទៅតែបើសិនជាគាត់មានកាតគ្រីមានថតចម្លងហើយបើគាត់អត់ថតចម្លងយើងអត់ទទួលយកបានទេព្រោះនឹងអត់ផ្លូវការចាអញ្ចឹងថតចម្លងហើយយកទៅអាជ្ញាធរបោះត្រាឬក៏បញ្ជាក់បន្តិចមកថានឹងគេជាការប្រើប្រាស់ថតចម្លងតាមច្បាប់ដើមអូចាបាទសង្ឃឹមថាលោកសរៀងនៅបាត់ដំបងចានឹងយល់ថាបើសិនជាចង់ប្រើប្រាស់ចាកាតគ្រីកូពីកាតគ្រីថតចម្លងនេះសូមឲ្យយកទៅបញ្ជាក់នៅខណ្ឌនៅសង្កាត់នៅខណ្ឌព្រោះហ្នឹងគេកាលពីមុនខេត្តហើយក្រុងខេត្តហើយរាជធានីចាប៉ុន្តែឥឡូវបានប្រតិភូមកឲ្យខណ្ឌស្រុកខណ្ឌក្រុងបាទចាអរគុណឥឡូវនេះយើងមានប្រិមិត្តអ្នកទៀតកំពុងរងចាំតាមទូរស័ព្ទចាអាឡូជំរាបសួរចាជើងទូរស័ព្ទមកពីខាងណាឈ្មោះអីចាជើងទូរស័ព្ទមកពីខាងណាមកយកខណ្ឌបោកខ្មុំរបស់ខ្ញុំណាចាឈ្មោះអីលោកចាសុធីសុធីលោកទេចាលោកកុំស្ដាប់រ៉ាឌីយ៉ូឬក៏កុំស្ដាប់តាមទូរទស្សន៍ឆ្លើយឆ្លងជាមួយយើងខ្ញុំតាមទូរស័ព្ទណាលោកណាបិទសំឡេងឲ្យអស់ទាំងវិទ្យុទាំងទូរទស្សន៍ Hello ចាសូមអញ្ជើញចាមានចម្ងល់អីសូមអញ្ជើញសួរថាខ្ញុំមានម៉ូតូតែវាបាត់កាត់គ្រីវាមានឆ្លាក់លេខអីហើយបើនៅយើងបាត់កាត់គ្រីហ្នឹងចាតែយើងត្រូវបញ្ជាក់សារឡើងវិញនៅឆ្លាក់ខែនៅខាងណាអញ្ចឹងធ្វើវាមកឲ្យយើងមានស្រុកច្បាប់វិញចាបាត់កាតគ្រីចង់ទៅបញ្ជាក់នៅឯណាឬក៏ចង់ធ្វើថ្មីហ៎ចាបាទបាទចង់ថាបញ្ជាក់ច្បាប់ដើមយើងមកប្រើប្រាស់វិញបានណាអាកាតគ្រីយើងបាត់ហ្នឹងចាមានអ្វីទៀតទេនៅទី2ទូឡានឯងជីងនៅគេផាតំណែងនៅលើច្បាប់ហ្នឹងគាត់យើងទៅបង់លុយគាត់ដល់យើងបង់មិនដឹងថាគាត់យកចូលរត់ឬមិនចូលរត់អញ្ចឹងតែមកយើងធ្វើម៉េចឲ្យយើងថាដឹងលុយហ្នឹងដែលយើងបង់ទៅចូលរត់លើគីឡូយើងមិនចូលរត់ទៅតែកន្លែងណាផ្សេងអញ្ចឹងចាសំចេញណាសូមអរគុណចំពោះលោកស្ទីមកបុកមុំទី1គាត់សួរទាំងបាត់កាគ្រីបាត់កាគ្រីទាំងម៉ូតូទាំងឡានគឺថាយើងអាចធ្វើឡើងវិញបានគេហៅថាធ្វើទុតិយតាបាទប៉ុន្តែមុនធ្វើនេះយើងត្រូវពេលយើងបាត់ហ្នឹងត្រូវប្តឹងណាទោះឥឡូវយើងមិនតាន់ប្តឹងយើងចង់ធ្វើកាគ្រីក៏ដោយទើបមានបណ្ដឹងសិនថាយើងបានបាត់កាគ្រីហើយនៅកន្លែងណាកន្លែងណាហើយយើងទៅធ្វើកន្លែងដើមរបស់យើងហ្នឹងយើងធ្វើនៅខេត្តណាម៉ូតូឬធ្វើខណ្ឌណាយើងទៅកន្លែងហ្នឹងវិញធ្វើបានវិញបាទចាអញ្ចឹងយើងភ្ជាប់ពាក្យបណ្ដឹងយើងមួយទៅជាមួយទៅមកកោបាប៉ោះណាយើងថាយើងបានបាត់នៅអ្នកសកាត់នេះសកាត់នេះមកមួយម៉ាន់ឲ្យខាងគេបញ្ជាក់ទៅហើយយើងអាចទៅធ្វើទុតិយតាបានណាបាទទី2រឿងជីងថ្លឹងជីងថ្លឹងតើយើងធ្វើម៉េចបានជឿជាក់ថាប្រកាន់ដៃនឹងវាពិតប្រកបបានចូលទៅរត់ហើយលុយនឹងចូលទៅរត់ឬក៏ចូលកប៉ៅបុគ្គលអញ្ចឹងគ្រប់កន្លែងជីងរបស់គេមានប្រកាន់ដៃមួយគឺថាជីងដោយក្រសួងរដ្ឋធោណាអានទីមាន3សិលឹកអាមួយទៀតឲ្យយើងណាមួយទៀតគេទុកជាឯកសារ
អញ្ចឹងវាមានអានឹងចេញដោយក្រសួងអរញ្ញធម៌ហ្មងមានត្រារបស់សញ្ញារបស់ logo ក្រសួងអរញ្ញធម៌ចា៎អញ្ចឹងគេដាក់មូលហេតុអីមួយហ្នឹងនៅក្នុងច្បាស់លាស់អញ្ចឹងគេហាច់យើងឲ្យយើងតែមានប្រកាន់ដៃឲ្យយើងបានត្រឹមត្រូវបើមិនអត់មានប្រកាន់ដៃយើងឲ្យយើងផ្ទៀងផ្ទាត់ទេអត់ត្រឹមត្រូវទេអញ្ចឹងយើងត្រូវផ្ទៀងនៅគោលជីរបស់គេតើត្រឹមត្រូវអត់គេសេហ្នឹងអញ្ចឹងយើងយកប្រកាន់ដៃមកយើងអាចនេះបើមិនខុសអ្វីដែលមិនត្រឹមត្រូវវិញបានន័យថាអត់មានគោលជីរត្រឹមត្រូវអានោះយើងអាចប្តឹងបានប៉ុន្តែបើមិនគេមានគោលជីរគេសញ្ញាទួតត្រឹមត្រូវហើយអានោះអត់អីទេច្បាស់ជាចូលក្នុងរដ្ឋហើយអ្នកដែលផាក់ហ្នឹងគេទទួលភាគរង្វាន់ខ្លះអំពីចំណាយដែលគេទៅផាក់ហ្នឹងបាទប្រហែលជា 40% បាទចាំដឹងអញ្ចឹងលោកសុធីសង្ឃឹមថានឹងយល់ហើយបើចង់ដឹងថាលុយដែលគេផាក់ទៅលើការដឹកលើសតម្ងន់នេះចូលរត់ឬក៏ចូលកប៉ៅបុគ្គលចាគឺតាមរយៈលោកអគ្គនាយករងជំរាបជូនបាញ់មិញបើសិនជាចូលរត់មែនគឺគេមានប្រកាន់ដៃមានវិក័យប័ត្រជូនដោយត្រឹមត្រូវហើយមុននឹងគេហែកប្រកាន់ដៃគឺគេមានពីរសន្លឹកមួយសន្លឹកទុកសម្រាប់គេមួយសន្លឹកជូនមកយើងអញ្ចឹងមានន័យថាលុយនោះចូលរត់ហើយប៉ុន្តែបើអត់មានប្រកាន់ដៃនេះទេចានោះប្រហែលជាមិនដឹងថាលុយនោះទៅណាទេអរគុណទូរទស្សនិកជនជាទីមេត្រីសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះប្រិមិត្តដែលបានចូលរួមជាមួយនឹងកម្មវិធីរបស់យើងមិនថាតាមរយៈការហៅចូលមកតាមទូរស័ព្ទឬក៏មានសំណួរផ្សេងផ្សេងអរគុណចំពោះការគាំទ្រកម្មវិធីនេះហើយតាមដានទេសនាតាំងពីដើមរហូតដល់ចប់គ្រប់ជូនពរលោកអ្នកជួបប្រទះតែនឹងព្រះពុទ្ធពរទាំង4ប្រការសូមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីសុខសុវត្ថិភាពនៃការរស់នៅនិងធ្វើដំណើរហើយក៏សូមអរគុណចំពោះលោកទាំងពីរចាដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមជាមួយនឹងកម្មវិធីរបស់យើងចា៎នៅពេលនេះក្រុមការងារផ្សាយផ្ទាល់កម្មវិធីយល់ដឹងអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកចា៎សូមអរគុណនិងសូមគោរពលា